ក្រុមទី3ស្ដាប់ចម្លើយនោះចាក់ដល់បាទមានតែយើងស្ដាប់ចាក់ហើយក្រោយយើងនេះតែកែតម្រូវអត្រោបាទមានតែក្រុមទី2ដាក់ចូលក្រុមទី3ដាក់កន្លងឥឡូវជិះចូលក្រុមទី3យើងមានទំនួលចាក់ស្ទាត់ដាក់ក្រុមទី3វិញបាទជាងតែក្រុមទី3มันយើងស្ទាត់ក្រុមទី1ស្ដាប់សួរចាក់ដល ស្ដាប់សំណួរចាក់ច្បាស់ដល់ហើយ
អលឺតិចណាអលឺតិចមីក្រូអឺតើអាចទៅណាប្រាជីកមែនទេមិនចូលការបាក់3ចូលបាក់3ហើយណាប្រាជីកគឺពិសេសទៅបាក់ចិត្តដែរក្នុងប្រាជីកនោះគឺដាក់បានថាយកបានថាស្ថានភាពទី1ហែក្នុងប្រាជីក4ព្រោះអាអំបីខាងខ្ញុំយើងគេមិនអាចចូលបានដែរព្រោះអានោះបានថាកម្បាំងនេះគឺតែមួយអឺកម្បាំងនេះគឺសម្ដៅដែរយើងអាចប្រព្រឹត្តទីសន្តវាសហ្នឹងតែយើងសិតអីអានោះយើងជាមួយស្ត្រីយើងវាមិនអាចនឹងសិតបានតែបើយើងនិយាយគឺលើណាអើហេហេបើលើទីមិនសិតថាបើមិនទៅលើទីមកណាអើលើទីនេះថាណាបន្តែគេចង់ចោតគេចោតពីណាព្រោះបើថាម្នាក់ឯងអាចចោតទេណាហើយចោតពីមួយទៀតណាហឹមកាលណាយើងមកស្រែមួយក្រុមមួយថាស្រែពីគូថាគឺបានបានបានចោតបើថាមានគណៈក្រុមក្រុមខ្លួនឯងណាដែរណាណាបាទនេះនិយាយទៅដែរមានទៅព្រះគឺប្រែគឺអាក្នុងក្នុងគឺជាគូជាមួយស្ត្រីហើយយើងកន្លែងណាដែលយើងដកនោះមិនមែនថាយើងអត់ថាខ្ញុំលោកក្នុងនេះយើងក៏តាមទៀតទេយើងក្រៅគេទួតទួតទួតទៀតទួតលោកមានប្រព្រឹត្តទីណាក្នុងនោះហើយកាលណាលោកក្រុមទទួលឬទេនោះហើយដល់មានវិធមមានវិធមមកតែអាត្រឹមត្រូវមិនមែនថាឧបាសកនោះមកវិញគេយូរមានចត់ថាលោកប្រាជីកវិញក៏មិនបានដែរគឺត្រូវតែថាថាមានថាថាវិធមនោះមកកាត់អាត្រឹមត្រូវទៀតហើយទោះថាក្របខ័ណ្ឌឬអីដើម្បីយើងកាត់អាមិនថាទៅពីវិញកាត់លោកប្រាជីកក៏បានដែរកាត់ចត់នោះមិនមែនថាមានដែរស្បែកពីគូគូក៏បានដែរពីគូបើពីគូចុះទៅនេះពីគូមកអានដែរចុះនោះបានប្រាជីកអង្គសំនេះទីសេះដែរណែលើនេះនៅក្នុងណាសុខទីសេះផាទីម៉ាទី2ហ្នឹងណាហើយចុះតែចុះជួបផាមានប្រាជីកហ្នឹងគឺចុះដល់ទៅមានមួយហើយមានមួយហ្នឹងឯងត្រូវគឺត្រូវសុខទីសេះទីម៉ាចុះនៅបានងាយងាយនោះទេនេះក៏ក្នុងថ្ងៃហ្នឹងក៏លើកឡើងជូនថាថាមិនអាបាត់3ខាងក្រោយហ្នឹងមិនអាចមិនអាចទៅចុះបានទៅចុះមិនណាហើយបើពពួកអូត្រាញ់របស់ខ្ញុំនេះណាពីងាបើហេនោះអាចចំពោះអាប្រាជីកដល់ថាប្រាជីកគឺបើយើងក៏ប្រាជីកគឺបានទៅសិក្ខាបទី1ទីឯបើចូលដល់សិក្ខាទី3ហ្នឹងបានសិក្ខាបទី2សិក្ខាបទី2ហ្នឹងថាគឺទៀតអង្អែណាណាទៀតអង្អែណាសិក្ខាបទី2បើចូលដល់បច្ចតីនោះគឺសិក្ខាបទី6ណាមអាចារ្យកវ៉ាក់ហ៎ដែរគួយណាមណាអើដល់ណា
ថាបាទទី4បាទ1ណាអឺបច្ចតីហ្នឹងគេថាបាទទី4បច្ចតីយើងមានថាដល់ហើយមែនទេព្រោះយើងថាបាយយើងមានថាបច្ចតីគេថាអាចដាក់កាវ៉ាន់ហ្នឹងគេថាបាទទី4ហ្នឹងណាយើងបាត់ដល់ណាដែរយើងនិយាយថាគេនិយាយអានណាគឺនឹងអាគឺបើការតនោះគឺក្នុងអានិយតានោះគឺក្នុងថាទី1គឺដល់ប្រាទីគេនិយាយថាបច្ចតីណាស់ថាមានឯងបើផាត់ប្រានេះព្រោះតែដែរអាចមិនថែបានមិនថាតាមលើកទី1ដែរតាមបានលើកណែបានកត់សួរតាមអាគ្នាឆ្លើយតាមអាគ្នានេះទៅក្រុមទី4ទៅក្រោយកត់សួរនៅក្រុមទី1អញ្ចឹងតើថាក្រុមទី4ហ្នឹងក៏អាចធ្វើចម្លើយនៅក្រុមទី1បានសំស្របនៅក្រុមនោះដែរក្រុមបោះហងខ្លួននៅខាងកត់សួរឥឡូវយើងទៅលើកទី2ណែឥឡូវយើងទៅទៀតដល់ក្រុមទី1មិនអាចទៀតណែដើម្បីលើកនោះចូលដល់ក្រុមនេះនេះណែសូមមិនក្រុមទី1យើងទៅសំណួរលើកទី2អាមិនសូមនាំរឿងឡើងមកផងអាមិនបញ្ញត្តិទេអើបញ្ញាក់ទៅមិនក្រុមទី2ស្ដាប់មួយឆាក់ដែរហើយយ៉ាងហើយឆ្លើយឡើងនៅក្នុងចំនួនដែលក្រុមទី1ក៏នោះបើថាយើងមិនថាច្បាស់ឡើយទេយើងអាចវេចំនួនមកដើម្បីចូលសួរនៅក្នុងផ្សេងThank you.
ៀវហើយទី2គឺដកខាត់ទីដកៀវដកខាត់ហើយទី3ប្រេទី4ទឹកខ្មុំហើយទី5នេះគឺទឹកអង្គទឹកអង្គោឬក៏ស្កោស្កោអង្គោហើយលោកក្នុងក្នុងនាមគឺហេតុដែលនាំឲ្យកសិកម្មនេះគឺហេតុដែលគឺផងពីពេលឡើងថាបច្ចន្ទេដែលជាថាសំដែងយ៉ាងមកកបតិហាហើយមានប្រហោះជាច្រើនថាមានសេចក្តីចាស់ថាជាមើលលោកនោះក៏បានមានទេសិកម្មជាច្រើនដល់ទៅដល់តូបាច់ប្រភេទនៅបីពុជាដាក់ដាក់ហើយលោកក៏បានទុកទេសិកម្មនឹងច្រើនច្រើនតែបានចែកដល់លោកជួយតែតែលោកផ្សេងផ្សេងច្រើនហើយលោកធម្មហ្នឹងបានទៅយកទុកទុកទុកក្នុងថង់ណាស់យកសុខបាត់របស់ព្រំទៅទុកទុកទៅច្រើនពេកវាចែកវាចែកតាមបានរបស់ឯសាររបស់ពេញយើងបានទុកតេជាទុកតេជាថាអង្គើហ្នឹងມັນតែជាការធំតែនាំមកទៅសេចក្តីចាស់ណាដោយការដែលបាត់ចាស់ណាទេឬក៏ມັນតែនាំមកនាំនាំມັນតែនាំមកទៅសេចក្តីចាស់ណាក្រៃលែងដោយការដែលចាស់ណាទៅទេដំណឹងនឹងការធ្វើតេជាហ្នឹងបានលើដល់ខាងសម្មាសម្ពុទ្ធនឹងបានប្រាសម្មាសម្ពុទ្ធក្រុមប្រជុំភិក្ខុក៏ស្រង់មកក្នុងអបតញ្ញាលើសិក្ខាបទនេះឡើងបទីក្នុងក្នុងបតវសិក្ខាបទទី3បានឯងធ្វើការជួយរបស់អង្គជាប្រការណានមានទីទួចប៉ុន្តែសូមក្រុមទី1បើបាក់កាត់រំលែងតាមជុំសម្រាប់តែនេះបើលើសំកាត់ទៀតទី1ហើយក៏សួរដល់ក្រុមទី2នៅសំណួរមិញនឹងហើយក្រុមទី2ក៏បានឃើញឡើងក៏បានសំស្របទៅតាមសំណួរដែរតែក្រុមទី1អាចទទួលយកបាននៅសំណួរនោះចម្លើយឥឡូវឈានទៅដល់ក្រុមទី2ហើយលើសំណួរចោះស្វះនេះនឹងណាអរគុណនេះមកក្រុមទី2ដើម្បីយើងចោះស្វះនៅបែកខាររបស់ផងយើងបាទក្រុមទី3យើងលើសំណួរចាក់ដល់ដាក់បានចំនួនដល់ហ่าប្រញាប់ពីដល់
បាទក្រុមទី3រស់រានទីបាទបាទផាសរៀនបាទអាសិក្សាប្រាប់តាមមានប្រយោជន៍យ៉ាងណាខ្លះហើយយើងមករងការសិក្សា2ឆ្នាំឯងឥឡូវឃើញចាប់ទេក៏ឲ្យចាំទៅដើមឆ្នាំហ្នឹងឥឡូវយើងយកឃើញមកតែក្រុមទី2ចូលសួរថាការសិក្សាប្រាប់តាមមានប្រយោជន៍យ៉ាងណាខ្លះថាក្រុមទី3យើងរស់រានដែរអត់ធំទេអត់ធំអត់ធំទេរយៈរយៈរបស់ប៉ារីមកនោះមាន5ខ្ញុំតាមមួយគឺដើម្បីវិចារមួយពីជីវភាពណាស់បងតែដែលគ្នាអំពីជីវភាពផងទី2ដើម្បីបង្កើតការប្រកបមិនសមរម្យរបស់ពីគុំតែជាហេតុណាស់អោយទីចូលសួរក្រុមទី3ហើយចម្លើយក៏បានសំស្របទៅតាមសំណួរដែលក្រុមបានចូលសួរអញ្ចឹងទេសូមអរគុណក្រុមទី2ឥឡូវគេដល់ក្រុមទី3ដែលយើងចូលសួរនេះតែកណ្ដាលសូមអរគុណក្រុមទី3យើងត្រៀមសំណួរលើកឡើងសួរដល់ក្រុមនានាកណ្ដាលនិមន្តបានដោយពីពុទ្ធសម្បត្តិនៃអរញ្ញាប្រតិ
tâm miệng này đừng đấy chứ còn ông chết đó bà phía ta đôi một địch nhé nè đấy ta nhưng mà nãy chúng nó là việc ta xa mây chỉ cầm ta việc xa mây chỉ cầm nó vừa bàn này មិនកែសូមក្រុមទី2ជួយអធិប្បាយពញ្ញិលពង្រីកសេចក្តីធំនេះមើលហើយមានរឿងអីដែរនៅក្នុងប្រាប់បាទីមកឬក៏ថានៅក្នុងបីដាក់ឬក៏បួនណាយទៅមើលតើមានន័យដូចដេចមានន័យដូចដេចបើមកអានណាអត់ថាថែមកក្នុងទេរាប់លោកអានអត់ឃើញទេញ៉ៃវិញហ៎ដូចជាសំណួរទី1វាខាងដើមនោះនិយាយពីទុកដាក់នៅអាត្រិកគេវាបាន10ថ្ងៃហ្នឹងអាសំណួរបានល្អប៉ុន្តែយើងមិនចេះសួរឆ្លើយតិចចប់អ่าខាងណៃឆ្លើយហ្នឹងតែយើងបានលៀមយើងវេទៅក្រុមទី1ក្រុមទី3ឬទៅម្ចាស់សំណួរហើយយើងឆ្លើយក៏យើងមិនឆ្លើយវេក៏គេមិនវេដល់អង្គគេចង់ឆ្លើយគេរយឆ្លើយមិនរួចគេមិនអុយគេរកកណាធ្វើកម្មវិធីនេះគឺចង់ឲ្យគ្រប់អង្គគេហៅថាមានកំណត់គិតឲ្យឋានគិតឲ្យឋានអូគេឲ្យស្វាហាប់ដល់ការធ្វើកម្មវិធីអ
ឲ្យធំប៉ុនប៉ុណ្្នឹងមកហេតើទៅនឹងទេបានន័យថាអាមើងវាយើងរៀននោះមិនតានភិកមិនតានមានបំលិនណាយើងត្រូវមានដាក់អាបំលិននោះកន្លងនោះអាសភោនោះគេទៅសេដើម្បីឲ្យតំប្រសភោវាស្ដើងបើទៅសេឲ្យអស់សេចក្ដីនោះតំប្រសភោវាក្រាស់ពេកអាចឹងតែលើកទី2ក៏បានចង់ដែរណាអានទីលើកឥឡូវវិញដល់ក្រុមទី1វិញស្មាក្រុមទី1លើកលើកខ្លួនយកសួរញ៉ាំតិចណាអរគេឆ្លើយមកបែកញឹកសូមលើករឿងមួយខ្លីបញ្ចាក់សេចក្តីកណ្ដងសិក្ខាបទនោះផងហ្នឹងហាក់ត្រូវទី3យើងដាក់ក្នុងតាដែរតាមបានអាប៉ាក់មកដាក់មួយហ្នឹងតាមបាទកាត់ក្តីនឹងរឿងនឹងមួយបាទតែឡប់អឺនិយាយដល់ទៅដាក់ដែរទៅកាត់ក្តីរឿងនឹងមកមិនខ្ចីសុំក្រាបទៀតអាក្រុមទី3សុំបាទស្នើលើអាចចំនួនឡើងវិញបាទលោកលើពីគុំនិយាយតាមបរិស្ត្រីក៏បានជាជាប្តីប្រពន្ធដូចនេះតោសុភាពិសេសតែជួយត្រឹមរឿងដែលថាដាក់ទៅខាងខ្លួនឥឡូវបញ្ហាហ្នឹងគឺថាខាត់ដើមគេសួរមិនខានលើករឿងឥឡូវគឺខាត់ក្រោយគេសួរគេលើករឿងគាត់អត់ឆ្លើយដល់រឿងយើងលើបានយើងវាហ្មងគាត់ត្រូវតែផ្សេងទៅវិធីការចំថាអីគាត់ថាI'm going to play.
ចរិយាសមរម្យនឹងកូនប្រុសរបស់អ្នកណាបើចូលទៅតាមប្រកូលគុណឯងក៏សំរម្យឯងប្រកូលកូនប្រុសថាប្រកូលឯនោះជាកូនប្រុសសមរម្យនឹងកូនស្រីរបស់អ្នកណាប្រកូលទាំងពីរស្ដាប់សេចក្ដីបានចូលចិត្តក៏សមគុណកូនប្រុសស្រីរបស់ខ្លួនហើយបានតែប្រព័ន្ធតាមវាតែក្នុងប្រព័ន្ធគុំគុំទៅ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 ក្នុងរឿងនេះគឺបើកំពោអធិរាជីទេប្រថាពីគូនេះបានចាំខ្ញុំសត្រីនៅគួរពីអ្នកបានជាគូហើយពេលហើយគួរសត្រីនោះក៏បានមានបានគ្នាមកបន្ទោសដោយសារតែពីគូនេះប្រសពគុំពីអ្នកនោះទៅជាហេតុនេះក៏ឡើងបានមានមានទៀតប្រព័ន្ធអាចប្រព័ន្ធចាំតែឡើយបើគឺក៏ប្រាក់មានប្រភេទទៅបញ្ញាក្នុងសិក្ខាកម្មទៅតែសូមចប់ក្រុមទី3ក្រុមទី3វេមកសាចតអេងស្វអេងតែម្ដងឆ្លើយតែម្ដងខ្ញុំក៏បានដែរខ្ញុំតែទីតាក្រុមទី1ថាទេឥឡូវខ្លងគេថាក្រុមទី2ចាំដល់ស្វកណ្ដាលសំខាន់តិចនេះថាការចត់ស្វាទីប្រាំបាញ់មិញនោះគឺថាខាងដើមគេចត់ស្វាសំនួននោះយើងមិនច្បាស់ឲ្យគេចត់ស្វាម្ដងទៀតឲ្យគេអានសំនួនម្ដងទៀតនៅខាងសំនួនខាងក្រោយគេបន្ថែមមានទីនោះអារឿងបន្ថែមវាក្រុមរបស់គេប៉ុន្តែយើងឃើញប៉ុន្តែយើងឃើញខាងដើមបានតែខាងក្រោយបន្ថែមសំនួននោះយើងឃើញបានយើងអាចវាគេមកមិនចាប់បាញ់យើងដែរយើងប្រកែកប៉ុណ្ណឹងឬក៏យើងថាឲ្យក្រុមនោះមិនទេមិនបាញ់ទេអានឹងតាធម្មតាដែរតែគេបន្ថែមមកយើងលើករឿងបុគ្គលិកធ្វើឋានមកយើងមានបាននោះយើងវាអស់កន្លែងនោះឲ្យគេរំចាក់យើងមិនចាំបាច់ថាយើងនេះយើងវាឲ្យគេតាមតែកណ្ដាលសុំគេក្រុមនេះដែរចាក់កន្លែងនេះឥឡូវដល់ក្រុមទី2ហើយយើងលើកសំណួរឡើងเดี๋ยวเอาอยู่เลยจ้ะ
អែរទេនេះមិនតាមទៅដល់ទេតែតាមទៅដល់ក៏តាមទៅដល់លើនេះក៏តាមទៅដល់ដែរតែក្រុមទី2ក៏ក្រុមទី1ហើយបានបញ្ចប់គេថាក៏អាចទៅដល់ដែរអាចទៅដល់ឥឡូវឲ្យក្រុមទី3អាយើងចូលសួរឡើងបាក់ផាត់សួរមកសួរអីសួរដល់ទីទអត់ទេ
្វាយច្បាស់ណាឃើញយើងចង់ស្វាយរំពីអ៊ីវាប្រតាការបាបផលហ្នឹងជាមួយការដោយការស្រឡាញ់ណាឬក៏ដោយអចេតនាឬក៏ដោយអចេតនាឬក៏ដោយការមានតាមេដានឈឺអីយើងទៅតែរសានឹងទៅមានចរិតយ៉ាងទៅក៏បងស្គមមិនយើងលើកឲ្យច្បាស់ដើម្បីឲ្យគេស្រុកបាក់ស្រាយថាទំនួនហ្នឹងយើងបាបផលហ្នឹងដោយមិនអឺ
ឡាក់អោយឡាក់អស់មកធ្វើកំផឹងក្នុងខ្លួនអោយមួយមកដល់មកជាមកកតាររបស់ខ្លួនដើម្បីអោយជាខ្លាយជាមកគ្រួសាររបស់ខ្លួនវិញណានឹងពីគុំតែគាត់ແມ່ນຍັງສູ່ຕາໄປກັນແຮງໃດຕາI'm going to go to the hospital.
ហើយឧបនាមតាជាតកិយាបត្តិលោកបានប្រោកថាពីកាយមិនខ្ញុំ
ពេញឬក៏ចំណានចំណាយក្រុមទី2បានទៀតប្រាប់ប្រកាសតែគាត់ថាបើអានថាក្រុមទី1ទៅពេញអឺនេះការនៃងាបញ្ហាដែលលើលាងគាត់មិនតានចូលសាច់រឿងគេថាបើទី10មកខ្លួនឆ្ងាយទៅក្នុងនេះណាហើយងាអីថាបើទី5ទៅណាទី5ទៅមកទៅណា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 ទ
នឯងតែត្រូវការទីទីទាំងពីរទៀតទីថាថាអឺទៅជួយទៅលើទាំងពីរវិញ្ញាទៅក្នុងការបាត់ទីដាក់វិញ្ញាមានការកត់ថាមានណាឬមិនសមសម្រាប់ណាវាអាចថានិយាយបានដាក់បញ្ហាមិនអត់មានរំលោភរឿងអញ្ចឹងហើយយើងវិភាគយើងយកនិយាយរឿងហើយយើងវិភាគចែងមកបន្តិចទៀតដើម្បីវាពង្រីកអាបំរឿងហ្នឹងឲ្យវាធំណាដល់មកអង្គសួរដូចគេដូចម្ដេចដូចម្ដេចហ្នឹងវាត្រូវប៉ុន្តែអាបំរឿងហ្នឹងក៏មានវាសាខ្មែរមកអង្គរៀបពាក្យថាបំរឿងណាដើម្បីពង្រីកសក្តីហ្នឹងអូវែងតិចណាមកអាយខ្ញុំណែសូមអរគុណនៃក្រុមទី1ដែលជួយពេញអាចម្លើយហើយទី6ដែលស្ដាប់បានការបកបាល់ហៅអាជិតជួយដល់ក្រុមទី2បណ្ដាបណ្ដាមកញ៉ាក្រុមទី2ដាក់សំណួរទៅក្រុមទី3ក្រុមទី3វេហ្មងម្ចាស់សំណួរម្ចាស់សំណួរឡើងឆ្លើយហ្មងឡើងឆ្លើយហ្មងតាមលំនាំនៃការខ្លួនឆ្លើយក្រុមទី1ឡើងមកហ្នឹងមិនមែនបន្ថែមឯងណាអញ្ចឹងឡើងហ្នឹងឡើងមកថាឡើងមកបដិសេធវិញណាអាបន្ថែមបានន័យថាត្រូវហើយប៉ុន្តែគុណខ្វះសេចក្តីដល់លោកឆ្លៃខាងនោះម៉ៃគឺនិយាយអំពីរឿងបរិភិជ្ជកបរិភិជ្ជកបដូរតែយុវមនេះប្រងត្រង់បញ្ញាសិក្ខាបទ1ហើយដល់បញ្ញត្តិមួយនេះវិញដែលមានវិគូនណៃមកសុំដូរត្រៃយោឲ្យជាមួយនឹងវិគូមិនហ៊ានដូរដោយអាស្រ័យនឹកឃើញថាប្រងត្រង់បញ្ញត្តិនៅសិក្ខាបទនោះហើយអញ្ចឹងសិក្ខាបទដែលលោកបងប្អូនឆ្លៃមិននោះវាហួរមិនចូលសាច់គ្រឿងក្នុងការបដូរដូរត្រៃយោគ្នាដែលប្រងត្រង់អនុញ្ញាតអញ្ចឹងណាក្រុមទីមួយហ្នឹងគឺឡើងបដិសេធរឿងខាងដើមបន្តែបបិមិនថែមនៅសិក្ខាបទដែលបដូរដូចត្រៃយោគ្នាណាតាមតោះអាតាមទៀតដល់ក្រុមទី3ដែលគឺងាត់មកពីដែលក្រុមទី3ចូលសួរសំណួរក្រុមទី4ថាតើតើក្រុមបណ្ដាសិក្ខាបទតាំងសំស័ព្ទនៃនិស្សិតពីបច្ចុប្បន្ននេះតើសិក្ខាបទណាត្រូវឲ្យមានយើងក៏មានចាញ់លេងតែយើងធ្វើឲ្យលើម៉ោងបន្តិចហើយយើងចាញ់ម្ដង
Nhưng mà nên để ra dân cảnh mình mộng. Nghe ông tạ đi không ạ? Xua mấy ở miền rướng á, ở miền rướng á. Hãy chạy, hãy chạy đi. Thank you.
តាមស្ដាប់ទៅវិញไอ้
សួរតាំងពីពេលវិញប្រតិភពមិនមែនជាបឋមបឋមសិក្ខាបទទេណាសូមជេនជួយដល់ការញាក់ញាមពីពន្ធនេះណាបាទ
គេបានរៀបពីខ្ញុំរហូតដល់ស្រាលណាបានអាចមានពីណាមើលថាតើខ្ញុំស្រាលនេះអាចខ្ញុំចាប់ដល់ប៉ុន្តែព្រោះអ្នកថាថាបាទថាមកប្រាជ្ញាមិនមែនទីដំបូងទេតែប្រអង្គបញ្ញាគាត់ទេគឺក្នុងវាសាទី20ណោះបានប្រអង្គបញ្ញាគេថាបាទថាប្រាជ្ញាមានតាបញ្ញានោះប្រាជ្ញាជាមួយសក្តិពិសេសឡើងដែរព្រោះតែមានអាបាយគូ5កងដែរក្នុងរងពេលដែលព្រះអង្គបានត្រាស់ដឹងរហូតដល់ភាសាទី20មកគឺមកថាមានបញ្ញាប្រាជ្ញាជាមួយសក្តិពិសេសដែរព្រោះតែមានក្រុមអាបាយបញ្ញត្តិបច្ច័យនោះនឹងមានដែរប៉ុន្តែក្រុមអាបាយប្រាជ្ញាគឺមិនថាមានដល់ភាសាទី20នេះអាបើគឺដាក់ក្នុងទៅក្រាមនឹងទូមើលស្អាតគឺក្នុងអាសាថាថាកថាវិញគឺក្នុងលេខលេខ2គឺពីរគឺយ៉ាងពីបរាជិកមកបរាជិកកាន់គឺក្នុងនោះមានមានលោកមានបកស្រាយពីក្នុងនោះនេះគឺមនុស្សមកដែលអាថាទីកណ្ដាលមើលលើបាននេះដើម្បីឲ្យមានការដឹងថាឡាThank you.
អត់មានដំណាក់ផងណាតែបានតាមនឹងពេលណាពេលដែលបានសរុបពេលដែលបានសរុបចូលមកមកមួយក្នុងដល់ការបង្ហាញពីរសៀលហើយបានមួយមើលអាចតាមនេះសាសនារបស់សាសនាដូច្នេះពេលដំណឹងមើលហើយតែពេលទីកម្មខាងមកបានទទួលមកសមាសាI'm going to go to the hospital.
Thank you.
មានក្នុងឡាមួយរូបគឺបុត្រេមនុស្សផងមិនមានក្នុងខ្លួនពីរពួតបុត្រេមនុស្សផងប្រកបតាមយ៉ាងបីគ្មានណាអត់ទេឬគ្មានគ្រឿងសង្កល់បួនពលរួតប្រាប់ដល់លោកសាធិប្រាប់គេនឹងបាក់សុសិរីនោះI'm not going to do that.
ៅនៅប្រុសទៅនៃរបស់ព្រះអង្គព្រះអង្គបានសួរដល់ព្រះអង្គថាតើអ្វីរបស់ព្រះអង្គថានេះធ្វើត្រឡប់មកព្រះអង្គថាបើជាមកថាព្រះក្រោយមកព្រះអង្គត្រង់ប្រជុំពួកពីទូមកដល់ជាហើយប្រពន្ធអ្នកថាបើថាបើពីពីគាត់ណាមួយទៅទៅដាក់អត្រេកទេអាចអាចទៅគេទៅអរគុណពីពួកណាវេលាទៅព្រះអង្គធម្មបញ្ញាថាមានពីពួកទាំងឡាយការបើទេវសម្រាប់ហើយអីកថាហើយអីបើពីពួកណាទុកដាក់ថាទៅគេទៅពួកពីអត់ណៃអ្នកបងប្អូនខ្ញុំចាប់ពីពីគាត់ស្រង់ទៅក្នុងបងប្អូនតែទីណា
គឺលោកកាត់ថ្ងៃជាបោះបានលោកកាត់លោកបោះសម្រាប់ខែមិនមែនកាត់មកទៅដល់ព្រឹកអំពីបដៅចូលថ្ងៃ9ខែនេះណាเออนี่แต่กรรมวิ
ទីមកយើងគិតជួយរបស់កញ្ចប់ហើយខ្ញុំដែរក៏ដែរសូមអរគុណរំព្រោះថាយើងចាក់ទៅមកនេះយើងហើយរៀបចំកម្មវិធីនៅរុស្ស៊ីនេះខ្ញុំដែរក៏ដែរមានមិត្តនៅបាត់កម្មវិធីតែម្ដងណាបាត់តែទេហើយទៅកន្លែងយ៉ាងញើបាត់ទៅកន្លែងណាណាបាត់ទៅយ៉ាងកាត់